បាទជាពិសេសនៅពេលដែលយើងបានចូលមកនៅក្នុងក្រុមបាទដែលជាក្រុមពិសេសនៅក្នុងការជជែកគ្នារឿងអាជីវកម្មហ្នឹងខ្ញុំគិតថាបងប្អូននឹងមានច្រកចេញបាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាបាទខ្ញុំបាទកំអឿនគឺជាស្ថាបនិករបស់ Home Location បាទបងប្អូនទាំងអស់គ្នាមកដល់ពេលនេះខ្ញុំគិតថាទាំងបងប្អូនទាំងខ្ញុំទាំងអស់គ្នាគឺថាយើងជួបប្រទះនៅការទៅមុខដោយយឺតបាទនៅក្នុងការប្រកបរបរអាជីវកម្មរបស់យើងខ្ញុំគិតថានេះគឺជាសំណួរដែលបងប្អូនសួរតែយើងទៅមុខដូចម្ដេចបាទខ្ញុំឃើញថានៅពេលដែលយើងបានអង្គុយគិតបាទជាពិសេសនៅពេលដែលយើងបានចូលមកនៅក្នុងក្រុមបាទដែលជាក្រុមពិសេសនៅក្នុងការជជែកគ្នារឿងអាជីវកម្មហ្នឹងខ្ញុំគិតថាបងប្អូននឹងមានច្រកចេញបើខ្ញុំគិតថាផ្លូវដែលសំខាន់តែម្ដងគឺយើងធ្វើម៉េចឲ្យជំនាញបណ្ដោះបណ្ដាលផ្នែកខាង Sale បាទមានន័យថាអាចថាជា Sale Manager អាចជា Supervisor ឬក៏ជា Sale Team ក្រុមការងារ Sale របស់យើងនឹងខ្លាំងហើយដើម្បីខ្លាំងបានគឺមានរបៀបនៅក្នុងការរៀនតាមបែប coaching បាទ sale coaching ហើយសូមជម្រាបដល់បងប្អូនថានៅ Home Education គឺយើងមានគ្រូពិសេសមួយរូបបាទលោកគ្រូស៊ូសវឿនដែលគាត់រៀនសូត្របានច្រើនពីខាងអាមេរិកនិងអាល្លឺម៉ង់ហើយបានធ្វើការផ្ដល់ជូនបាទនៅវគ្គពិសេសជាច្រើនទៅដល់ម្ចាស់អាជីវកម្មផ្ទាល់ហើយបានផលបាទបងប្អូនទាំងអស់គ្នាយើងមានការបណ្ដុះបណ្ដាលផ្នែក coaching នឹងរាល់ខែចឹងសង្ឃឹមថាបងប្អូនស្វែងរកនៅដំណោះស្រាយបាទឲ្យតែមានការដោះស្រាយមួយបានបាទយើងនឹងដោះស្រាយបានបញ្ហាផ្សេងផ្សេងទៀតជាពិសេសគឺបញ្ហា sale ហ្នឹងតែម្ដងបាទសង្ឃឹមថាយើងនឹងអាចជួបគ្នាបងប្អូនទាំងអស់គ្នាសូមគោរពជូនពរដល់ business របស់បងប្អូនឲ្យបានរីកចម្រើនទៅមុខបាទសូមអរគុណ